ខ្ញុំប្រកាន់អាត្មាភាពព្រះនាមថាវរៈបញ្ញោឆេងរដ្ឋាបច្ចុប្បន្ននេះគឺស្នាក់នៅវត្តបទុមវតីដែលស្ថិតនៅសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញផងទៅនឹងដើមពោធិ៍នេះគឺបើនិយាយទៅតាក់ទងទៅនឹងការត្រាស់ដឹងរបស់ព្រះពុទ្ធជាម្ចាស់ឥឡូវជាដំបូងមុននឹងលើកឡើងជុំវិញបញ្ហាដើមពោធិ៍នេះអាត្មាភាពសូមពន្យល់ពាក់ព័ន្ធទៅនឹងពាក្យថាពោនិសិនពាក្យថាពោដើមពោដែលយើងហៅថាដើមពោដើមពោហ្នឹងពាក្យថាពោហ្នឹងទៅសេបើដាក់ស្រៈអោហើយធើដាក់ស្រៈអេតហើយបើយើងចង់មិនចង់អានថាពោធិយើងអានយើងតនធិតពីលើស្រៈអេតទៅវាទៅជាដើមពោដើមពោអញ្ចឹងហ្នឹងអញ្ចឹងពោធិប្រែមកថាត្រាស់ដឹងអ្នកពាក្យជានាមសព្ទប្រែមកថាការត្រាស់ដឹងអញ្ចឹងដើមពោហ្នឹងគឺជាដើមពោដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ត្រាស់ដឹងនៅក្រោមហ្នឹងបានគេហៅថាដើមពោប៉ុន្តែពាក់ព័ន្ធទៅនឹងប្រភេទនៃដើមឈើដែលព្រះពុទ្ធត្រាស់ដឹងនៅក្រោមហ្នឹងបើទុកណាជាដើមខ្វិតក៏ដោយដើមឫស្សីក៏ដោយដើមខ្នុរក៏ដោយនៅពេលដែលព្រះពុទ្ធជាម្ចាស់យើងត្រាស់ដឹងនៅក្រោមហ្នឹងគេហៅថាដើមពោទាំងអស់ទូយ៉ាងដូចជាព្រះសម្មាសម្ពុទ្ធសមណគោតមយើងព្រះអង្គត្រាស់ដឹងនៅក្រោមអសត្តប្រិទ្ធដើមហ្នឹងឈ្មោះថាអសត្តប្រិទ្ធប៉ុន្តែនៅពេលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅពីក្រោមហ្នឹងក៏ខ្លាយឈ្មោះថ្មីថាដើមពោធិប្រិទ្ធទៅវិញតែឈ្មោះដើមមកមុននឹងប្រពុតត្រាស់ដឹងដើមហ្នឹងឈ្មោះថាអសត្តប្រិទ្ធអាហ្នឹងពាក់ព័ន្ធទៅនឹងដើមពោហ្នឹងអញ្ចឹងដើមពោហ្នឹងមានជាប់ពាក់ព័ន្ធទៅនឹងពុទ្ធប្រវត្តិហ្នឹងការដែលព្រះអង្គត្រាស់ដឹងនៅក្រោមដើមហ្នឹងបងដើមពោបើនិយាយពីពាក្យថាដើមពោវាមានតែមួយហ្នឹងប៉ុន្តែគាត់ថាប្រភេទនៃដើមដែលប្រពុតត្រាស់ដឹងហ្នឹងវាមានច្រើនត្រាស់ដឹងនៅទីក្រោមទាំងប្រពុតត្រាស់ដឹងនៅក្រោមនៅកាលពីអតីតកាលរហូតអនាគតទៅទៀតវាតាមប្រភេទគឺប្រពុតពីអតីតកាលប្រពុតខ្លះត្រាស់ដឹងនៅក្រោមដើមព្រីងប្រពុតខ្លះត្រាស់ដឹងនៅក្រោមដើមឫស្សីអញ្ចឹងទៅប៉ុន្តែនៅពេលដែលព្រះត្រាស់ដឹងនៅវិក្រមហ្នឹងគេហៅថាដើមពោទាំងគាត់ថាប្រភេទនៃដើមឈើហ្នឹងវាខុសៗគ្នានេះពាក់ព័ន្ធទៅនឹងជំនឿខ្មែរយើងដែលមានជំនឿពាក់ព័ន្ធទៅនឹងរុក្ខរៈព្រាយបិសាចខ្មោចអញ្ចឹងណាហើយខ្មែរយើងទម្លាប់អញ្ចឹងទម្លាប់ថាឲ្យតែកន្លែងណាដើមពោប្រកបជាមានព្រីនៅហ្នឹងណាប៉ុន្តែធាតុពិតដើមពោគឺជាដើមដែលជាទីគោរពបូជានៃពុទ្ធបរិស័ទមិនមែនជាដើមដែលយើងសម្គាល់ថាជាដើមដែលពពុះអមនុស្សទាំងឡាយពាក្យថាអមនុស្សហ្នឹងមានន័យថាមិនមែនមនុស្សសំដៅទៅលើព្រាយក៏ដោយបិសាចក៏ដោយខ្មោចក៏ដោយឬក៏ព្រលឹងវិញ្ញាណដតៃទៀតតែបើយើងនិយាយពាក្យថាព្រលឹងហ្នឹងវាមិនត្រូវផងពីព្រោះព្រលឹងហ្នឹងយកតាមព្រហ្មញ្ញទៅតាមពុទ្ធសាសនាយើងវិញ្ញាណណាអញ្ចឹងចា៎